រឿងរបរលក់នំបញ្ចុកពុកពុកកូនបានសរសេរអក្សររួចហើយកូនសុំចេញទៅលេងខាងក្រៅបន្តិចបានទេពុកមិនបានទេចិត្តដល់ម៉ោងរៀនមុខវិជ្ជាអក្សរសាស្ត្រផងទៅត្រៀមខ្លួនទៅពុកបង្ខំកូនឲ្យរៀនតាំងពីព្រឹកដល់ល្ងាចរាល់តែថ្ងៃថ្ងៃណាក៏ដូចថ្ងៃណាកូនរកតែពេលសម្រាប់លេងជាមួយមិត្តភ័ក្តិបន្តិចក៏មិនបានដែរពុកគ្រាន់តែចង់ឲ្យកូនល្អតែប៉ុណ្ណោះសូមរាយការណ៍លោកម្ចាស់មានសម្បត្តិផ្ញើមកពីរាជធានីអូសម្បត្តិពីរាជធានីកន្លងមកចៅវាយស្រុកបានបំពេញស្នាដៃល្អក្នុងការការពារប្រជាជនឲ្យជៀសផុតពីគ្រោះថ្នាក់បាក់ទំនប់ព្រះអង្គសពព្រះហឫទ័យប្រទានប្រាក់100ដំឡឹងនិងដំឡើងឋានៈជាមន្ត្រីយុតិធធទទួលបានរាជសារនេះហើយប្រញាប់ឡើងមករាជធានីទទួលភ្លាមអូចាណាយើងបានឡើងតំណែងហើយយេអូព្រះគុណព្រះអង្គស្អែកពីអ្នកពុកកូនយើងឡើងទៅរាជធានីចូលគោព្រះអង្គទាំងអស់គ្នាណាបាទពុកអាយ៉ារាជធានីពិតជាផ្លែកភ្នែកមែនទែនមានមនុស្សកកច្រើនណាស់បានមែនហើយពីពេលនេះទៅពួកយើងត្រូវមករស់នៅទីនេះមែនទេពុកប្រហែលជាអញ្ចឹងមែនហើយកូនគិតយ៉ាងម៉េចដែរចូលចិត្តទីនេះអត់កូនចូលចិត្តមើលទៅសប្បាយណាស់យូរណាស់ហើយកូនមិនដែលចេញក្រៅដើរលេងបែបនេះទេពុកពុកកូនចង់ហូបនំបញ្ចុកនៅទីនោះគេមានលក់ណោះអឺវាក៏ល្មមដល់ពេលយើងសម្រាកនឹងចំអែតក្រពះបន្តិចសិនដែរតោះចូលទៅអញ្ចឹងសួស្តីលោកនឹងអូនតូចសូមអញ្ជើញអង្គុយអឺជួយដាក់នំបញ្ចុកពីរចានមកបាទបាទសូមចាំមួយផ្លែតបានឥឡូវហើយពិតជាគួរឲ្យស្ដាយណាស់ស្ដាយអីគេពុកកូនឃើញពូម្នាក់នឹងអត់មើលមុខមកស្អាតបាទឆ្លៀសវៃតែបែរជាមកលក់នំបញ្ចុកកូនដឹងថាមកពីហេតុអីទេមកពីហេតុអីទៅពុកក៏ព្រោះមកពីគេមិនខិតខំប្រឹងប្រែងរៀនសូត្រកូនបើមិនប្រឹងប្រែងរៀនសូត្រគិតតែចង់ដើរលេងទៅថ្ងៃមុខពេលកូនធំឡើងកូនក៏ប្រហែលខ្លាចជាអ្នកលក់នំបញ្ចុកដែលជាមុខរបរសាមញ្ញដូចគាត់អញ្ចឹងដែរកូនចង់ខ្លាចជាអ្នកលក់នំបញ្ចុកឬក៏ចង់ធ្វើជាមន្ត្រីដូចពុកណែលោកអធិស្ឋានដែលខ្ញុំបានស្ដាប់ឮការសន្ទនារបស់ឪពុកកូនលោកដោយចៃដន្យម្នៃទេមានរឿងអីដែរលោកអាចប្រាប់ខ្ញុំបានទេថាលោកជាមន្ត្រីមានឋានៈជាអ្វីខ្ញុំគឺជាមន្ត្រីគ្រប់គ្រងស្រុកមួយដែលនៅគៀកនឹងរាជធានីនេះជាងគេខ្ញុំត្រូវបានព្រះអង្គសពព្រះរាជហឫទ័យត្រាស់បង្គាប់ឲ្យឡើងមករាជធានីដើម្បីទទួលដំណែងជាមន្ត្រីយុតិធម៌ក្នុងក្រុងនេះឡើងជាមន្ត្រីយុតិធម៌ត្រូវហើយខ្ញុំគឺជាមន្ត្រីយុតិធម៌ថ្មីដែលនឹងត្រូវទទួលដំណែងឆាប់ៗនេះបើលោកអស់កិច្ចការអីហើយសូមលោកអញ្ជើញទៅកន្លែងផ្សេងចុះទុកឲ្យខ្ញុំព្រមប្រដៅកូនប្រុសរបស់ខ្ញុំបន្តកូនស្ដាប់បានហើយឬនៅកូនត្រូវប្រឹងប្រែងរៀនសូត្របើសិនជាកូនមិនចង់ក្លាយជាអ្នកលក់នំបញ្ចុកបាទពុកហើយដល់វ័យបានជាព្រះអង្គមិនឲ្យយើងចូលគាល់ត្រង់ផ្ទាល់តែបែរជាឲ្យមកចូលដំណាក់របស់ឧបរាជទៅវិញនោះលោកឧបរាជមកដល់ហើយសូមគោរពលោកឧបរាជប្របីណាស់អ្នកទាំងពីរគោរពលោកឧបរាជខ្ញុំមកទីនេះដើម្បីទទួលតំណែងមន្ត្រីយុតិធម៌ថ្មីពុំមានតំណែងជាមន្ត្រីយុតិធម៌អីសម្រាប់លោកនោះទេត្រឡប់ទៅវិញទៅមិនបានទៅជាអញ្ចឹងទៅវិញលោកឧបរាជលោកនៅចាំមុខយើងបានទេចូលមើលឲ្យច្បាស់ទៅមើលថាតើយើងនេះជានរណាលោកម្ចាស់គឺជា
អូព្រះហើយតាមពិតលោកម្ចាស់គឺជាត្រូវហើយយើងនឹងហើយដែលលោកបានជួបនៅកន្លែងលក់នំបញ្ចុកកាលពីម្សិលមិញខ្ញុំចំពោះលោកតើរបរលក់នំបញ្ចុកគឺជាមុខរបរដែលសមាញ់អន់ខ្លាំងណាស់មែនទេប្រភេទមនុស្សដែលមានអត្តចរិតមើលងាយអ្នកដទៃដូចជាលោកមិនស័ក្តិសមធ្វើជាមន្ត្រីយុតិធម៌ទេយើងបានទូលថ្វាយរឿងនេះដល់ព្រះរាជាឲ្យបានជ្រាបរួចហើយក្មួយប្រុសក្មួយត្រូវតែខំប្រឹងប្រែងរៀនសូត្រក៏ប៉ុន្តែក្មួយត្រូវតែចងចាំថាមុខរបរអ្វីក៏ដោយឲ្យតែជាមុខរបរសុចរិតស្មោះត្រង់នោះវាគឺជាមុខរបរដែលមានតម្លៃនិងមានកិត្តិយសណាស់អ្នកប្រកបការងារតូចទៀតបើគ្មានពួកគេទេធ្វើម៉េចយើងនឹងមានអាហារឆ្ងាញ់ឆ្ងាញ់របស់ល្អល្អប្រើប្រាស់បានក្មួយត្រូវតែចងចាំចំណុចសំខាន់មួយនេះក្មួយមិនត្រូវមើលងាយអ្នកដទៃឬក៏ស្នាដៃដែលបានពីកម្លាំងញើសឈាមរបស់គេទេបាទលោកអ៊ំចំណែកលោកវិញប្រញាប់ត្រឡប់ទៅស្រុកវិញចុះហើយគួរផ្លាស់ប្ដូរវិធីបង្រៀនអប់រំដល់កូនខ្លួនផងម្យ៉ាងវិញទៀតចូលពិចារណាឡើងវិញនៅការយល់ឃើញរបស់ខ្លួនហើយកាលបើលោកបានដោះខាត់ចិត្តគំនិតល្អហើយនោះថ្ងៃក្រោយក៏លោកគង់នឹងមានឱកាសឡើងឋានៈបានដែរអរគុណលោកឧបរាជដែលបានជួយណែនាំការមើលស្រាលអ្នកតូចទាបជាសន្តានអាក្រក់ដែលមនុស្សគ្រប់រូបពុំគួរប្រកាន់ខ្ជាប់ក្នុងខ្លួនឡើយបុគ្គលដែលជាបណ្ឌិតរមែងមើលឃើញតម្លៃនៃការងារទាំងឡាយដរាបណាវាមិនមែនជាអំពើទុច្ចរិតហើយបង្កគ្រោះថ្នាក់ដល់អ្នកដទៃសូមចុចលើប៊ូតុង Subscribe រួចចុចរូបកណ្ដឹងដើម្បីទទួលបានវីដេអូដែលមានគុណតម្លៃអប់រំជាច្រើនទៀតពីក្រដាសសក្រដាសសនាំមកជូនដោយមិត្តហ្វូន